OK សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយខ្ញុំបានសុភ័ក្រហើយការវីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាពីការបង្កើត preset ឬក៏របៀប save preset នៅក្នុង Adobe Lightroom រួចមកហើយអញ្ចឹងវីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីការបង្កើត preset នៅក្នុង Adobe Photoshop ឬក៏ការរក្សាទុកនៅក្នុង Adobe Photoshop វិញម្ដងអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅតាមដានទាំងអស់គ្នា។ OK ឥឡូវយើងចូលមកដល់ Adobe Photoshop យើងបន្ទាប់មកពេលខ្ញុំចូល Adobe Photoshop ទៅខ្ញុំដាក់រូបនៅក្នុង Adobe Photoshop ទៅខ្ញុំបើក folder ដែលខ្ញុំ save ទុករូបហ្នឹង desktop photo ហើយនេះរូប3ហ្នឹងប៉ុន្តែខ្ញុំយកទៅរូប2ទេដើម្បីមកបង្ហាញអ្នកទាំងអស់គ្នា1 2អូយកទាំង3តែម្ដងទៅ។ OK ខ្ញុំទាញចូលតែម្ដងផ្លូវកាត់ហ្នឹងខ្ញុំចូលចិត្តផ្លូវកាត់ខ្ញុំទាញចូលតែម្ដងពេលរូបបានចូលទៅដល់នឹងនឹងហើយបន្ទាប់មកអ្វីដែលយើងត្រូវធ្វើសម្រាប់រូប JPEG គឺវា load បែបហ្នឹងបើសម្រាប់រូប file RAW វា load មកវាចេញជាលក្ខណៈថាកន្លែងកែ color ឲ្យយើងតែម្ដងអញ្ចឹងសម្រាប់រូប JPEG ខ្ញុំសូមបង្កើតដំបូងខ្ញុំបង្កើតវាទៅបង្កើតរូបមួយទៀតខ្ញុំសូមចុច Control អក្សរ J ដើម្បីបានរូបមួយទៀតអានឹងវាយើង copy ណាបន្ទាប់មកដើម្បីបានជា color នៅក្នុងរូប JPEG យើងអាចចូលទៅ filter ចុច camera raw ហ្នឹងមកនេះ camera raw filter ហ្នឹងមកយើងចុចមកតបមកវានឹងចេញផ្ទាំងសម្រាប់ឲ្យយើងកែ color ហើយអញ្ចឹងវាប្រៀបធៀបដូចនឹង Lightroom យើងដែរនៅក្នុង Lightroom ហ្នឹងយើងវាមាន option ចឹងមួយមួយមួយដូចគ្នាប៉ុន្តែគ្រាន់តែកន្លែងផ្ទាំងខាងហ្នឹងវាខុសពីគ្នាបន្តិចប៉ុន្តែវានៅតែដូចគ្នាដូចជានេះឃើញ basic curve អីចឹងទៅនៅតទៅក្រោមទៀតយើងមើលតាមហ្នឹងទៀតទៅអញ្ចឹងដំបូងខ្ញុំចូលទៅកែនៅក្នុង basic ហើយដូចជាទូទៅខ្ញុំប្រាប់អ្នកទាំងអស់គ្នាដូចក្នុង Lightroom អញ្ចឹងខ្ញុំអ្វីដែលខ្ញុំត្រូវទាញដំបូងគឺខ្ញុំសុំទាញ exposure ឡើងបន្តិចខ្ញុំទម្លាក់ contrast អាហ្នឹងយើងទាញវាយើងមើលតាមរូបភាពរបស់យើងទៅ។ OK ខ្ញុំយកថាយក20ដក20ដក20ខ្ញុំទាញអានេះទម្លាក់បន្តិចទៅ។ OK ខ្ញុំដកទៅ30បានហើយព្រោះរូបហ្នឹងវាអត់មាននេះខ្លាំងទេយ៉ា30អូ sorry ដកយ៉ាដក30តោះមកខ្ញុំសុំឡើង shadow បន្តិចឡើងធ្វើ20បានហើយទម្លាក់អានេះមិនទម្លាក់ទេខ្ញុំមកទម្លាក់ទេព្រោះវាអត់មានអីប្លែកទេអញ្ចឹងខ្ញុំទម្លាក់ black បន្តិចទៀតទម្លាក់វាខ្ញុំសុំយកដកត្រឹមតែ10ដក10បានហើយអញ្ចឹងនៅក្នុង Adobe Lightroom យើងអាចចុចអក្សរ Y ដើម្បីបែងចែកជាពីរដើម្បីយើងមើលរូបមួយណារូប original និងរូបមួយណារូបយើង edit រួចអញ្ចឹងនៅក្នុង Photoshop នេះនៅក្នុង camera raw យើងនេះយើងចុចកន្លែងនេះដើម្បីឲ្យរូបយើងបែងចែកជាពីរហ៎ហើយច្រឡំបែងចែកជាពីរវានឹងវិលត្រឡប់ទៅរូបដើមហើយនឹងមករូបដែលយើងកែរួចបើកន្លែងណាយើងចង់បែងចែកជាពីរយើងអាចមើលនេះកន្លែងនេះឃើញទេអញ្ចឹងកន្លែងនេះវានឹងបង្ហាញយើងឲ្យថាកន្លែងនេះរូប original កន្លែងនេះរូបដែលយើងកែរួចវាដាក់ការសខាងលើ before and after ហើយអញ្ចឹងយើងមើលហើយបើសិនជាឥឡូវយើងមើលថាកន្លែងហ្នឹងវាខ្វះខាតអីទៀតយើងទាញទីទៀតទៅឲ្យវារៀងប្លែកជាងនឹងតិចទៅឧទាហរណ៍ខ្ញុំមិនតន់តិចអស់ទេ color កន្លែងនេះខ្ញុំសូមយកត្រឹម20ហើយខ្ញុំអត់ចូលចិត្តធ្ងន់ទេខ្ញុំចូលចិត្តរៀងស្រាលតិចខ្ញុំដក5ដក5ខ្ញុំចូលទៅ curve ខ្ញុំសូមទាញឡើងបន្តិច។ OK ទាញតម្លាក់បន្តិចឲ្យស្មើឡើងដើមវិញ។ OK ប៉ុណ្ណឹងយើងឃើញរៀងប្លែកហើយអញ្ចឹងយើងទាញ color អ្វីដែលយើងទាញយើងទាញតាមចិត្តយើងទៅយើងទាញតាមអ្វីដែលយើងចង់បាន។ យើងស្រឡាញ់យើងទាញតាមហ្នឹងទៅដកវាបន្តិចកុំឲ្យវានេះពេក។ OK បន្ទាប់មកខ្ញុំបន្លាយវាបន្តិចណា10បានហើយ។ OK ប៉ុណ្ណឹងយើងឃើញយើងប្លែកទេនេះរូប original នេះរូបដែលយើងកែរួច។ អញ្ចឹងអ្វីដែលយើងចង់យើងប្លែកជាងនឹងតិចទៀតយើងកែតាមនឹងតិចទៀតទៅដូចកន្លែងនេះក៏ color ដែរប៉ុន្តែវាបញ្ជាក់យើងថាកន្លែងនេះ color ស្អីគេកន្លែងនេះស្អីគេកន្លែងនេះស្អីគេវាដាក់អក្សរខាងលើឲ្យយើងមើលកន្លែងនេះ shadow កន្លែងនេះ highlight នេះ make tone នេះស្អីគេនេះកន្លែងហ្នឹងតែភាគច្រើនអានេះខ្ញុំមិនលេងទេខ្ញុំចូលចិត្តកន្លែងនេះ shadow ហ្នឹងយើងយក color បែបណាយើងស្រឡាញ់បែបណាយើងទាញបែបហ្នឹងទៅនេះរសជាតិបែបណារសជាតិបែបណាយើងទាញបែបហ្នឹងទៅហ្នឹងយើងមើលតាមរូបភាពផងយើងណាឥឡូវខ្ញុំយកប៉ុណ្ណេះ highlight ខ្ញុំទម្លាក់ NQ ចូល Q តិចទៅវាបែកថ្នោតហើយ។ OK អញ្ចឹងយើងមើលពីហ្នឹងរៀងប្លែកខុសគ្នាឃើញទេយើងប្លែកខុសគ្នានេះនេះរូប before ឃើញទេនេះរូបដែលយើងកែរួចអញ្ចឹងវារៀងប្លែកខុសគ្នាបន្តិចហើយឥឡូវខ្ញុំពេញចិត្ត color បែបប៉ុណ្ណឹងហើយគោលការណ៍ដែលយើងត្រូវធ្វើថ្ងៃហ្នឹងគឺយើងត្រូវ save preset នឹងទុកដើម្បី save preset នឹងទុកងាយស្រួលទេយើងចូលកន្លែង tray 3នេះមកនេះវាដាក់ថា more image setting យើងប៉ះឡើងវាទៅនេះ OK more image setting អញ្ចឹងខ្ញុំចុចលើនឹងមកបន្ទាប់មកយើងយកពាក្យថា create យើងយកពាក្យថា create preset កុំយក save បើយើងយក save ក៏យកបានដែរប៉ុន្តែយើង save យើងដាក់ទីតាំងកន្លែងណាឧទាហរណ៍ខ្ញុំ save ឲ្យយើងមើលមួយអញ្ចឹងខ្ញុំចុច save បន្ទាប់មកខ្ញុំបង្កើតឈ្មោះខ្ញុំដាក់ថាcolor 1ចុះដាក់ color 1ហើយយើងដាក់ទីតាំងកន្លែងណាលើ desktop នេះយើងដាក់ទីតាំងលើ desktop អញ្ចឹងយើង save វានៅលើ desktop ហើយប៉ុន្តែពេលយើងចូលមករក preset យកមកកែម្ដងទៀតគឺយើងរកលើនេះអត់ឃើញទេលុះត្រាយើងទៅរកនៅលើ desktop អញ្ចឹងណាតែបើយើងចង់រកលើ desktop តែយើងរកបែបណាយើងចូលកន្លែងនេះ load setting ហ្នឹងមកបន្ទាប់មកយើងចូលមកនេះ desktop នេះ color របស់យើងមិញណាអញ្ចឹងទីតាំងកន្លែងណាដែលយើង save ដាក់គឺយើង save ទុកគឺយើងទៅរកកន្លែងទីតាំងរបស់យើងវិញមកហើយយើងចុចទៅ open ចុចលើវាហើយចុច open ទៅវាដើរហើយអញ្ចឹងការ save preset លើអានេះការ save ណាការ save ទុក preset មួយទៀតបង្កើត preset អញ្ចឹងយើងចូលទៅ create មកនេះពាក្យថា create preset តមកខ្ញុំដាក់ color 1ដដែលហើយទីតាំងផងយើងនេះទីតាំងផងយើងណាទីតាំងអញ្ចឹងទីតាំងខ្ញុំត្រូវដាក់ខ្ញុំដាក់លើ CC អញ្ចឹងខ្ញុំចុច OK ទៅណា OK បន្ទាប់មកយើងចង់ទៅប្រើប្រាស់ preset មួយហ្នឹងអញ្ចឹងយើងសុំខ្ញុំសុំចុចត្រឡប់វាមកវិញមក OK នេះ single mouse ស្ដាំលើវាណា mouse ស្ដាំលើវាមកយកពាក្យ single មកហើយយើង refresh វាចោលអស់ទៅ refresh សុបចាំមក plate សុំមក plate កន្លែងហ្នឹងនៅក្នុង Photoshop មិនសូវមានពាក្យ refresh ដូច Lightroom mouse ស្ដាំអត់មានពាក្យ refresh ទេអត់មានអញ្ចឹងអាចយើងចុច cancel ទេឥឡូវខ្ញុំសុំចុច cancel តែម្ដងទៅអានេះរូបដើមយើងមិញអញ្ចឹងខ្ញុំសុំចុចទៅក្នុង filter ដដែលដើម្បីប្រើប្រាស់នៅ color ផងយើងអញ្ចឹងខ្ញុំចូលទៅ camera raw នេះវាចេញមកហើយពេលយើងប្រើប្រាស់ preset ផងយើងយើងចុចកន្លែងលើនេះដាក់ឈ្មោះថាម៉េចខ្ញុំចេញឈ្មោះអីទេយើងចុចទៅនេះវាដែរ preset នេះខាងនេះអក្សរខាងឆ្វេង preset ឃើញទេឬក៏ shift ដក p shift p អញ្ចឹងណាចុចវាមកតបមកយើងរក color ដែលយើង set ទុកមិញនេះ CC color 1នេះយើងគ្រាន់តែចុចប៉ុណ្្នឹងទៅបន្ទាប់មកវានឹងចេញឲ្យយើងហើយយើង OK វាទៅឬក៏យើងបើកមើល color យើងកែមិញធំត្រូវអត់។ ឬក៏យើងចង់កែបន្តទៀតយើងថែមអីទៀតយើងថែមអីទៀតយើងថែមតាមហ្នឹងទៅអញ្ចឹងការ save នៅក្នុង Adobe Photoshop ចំណុចទី1គឺបែបហ្នឹងនៅក្នុង Camera Raw សម្រាប់រូប file JPEG ឬក៏ file RAW ក៏ដូចគ្នាដែរដូចគ្នាការ save ការបង្កើត preset នៅក្នុង Adobe Lightroom ហ្នឹងអសុំទោស Adobe Photoshop អញ្ចឹងយើងចុច click OK ទៅតមកនេះហ៎ហើយដើម្បីឃើញ2000នឹងដូចគ្នាយើងចុចបិទណែទៅនេះហ៎រូប original រូបយើងកែមិញហើយសុទ្ធយើងយករូបយើងយក color មួយហ្នឹងទៅប្រើប្រាស់លើរូបមួយទៀតក៏បានដែរដូចជារូបមួយនេះយើងចង់ប្រើប្រាស់លើរូបហ្នឹងខ្ញុំចុចអក្សរ J ដើម្បី copy វាបានពីរូបដដែលបន្ទាប់មកខ្ញុំចុច filter camera raw ឬក៏យើងចុច shortcut វាក៏បានដែរនេះ shortcut វាយើងចុច shortcut វាមកឬ Shift បូក control បូក A ខ្ញុំចុចសុំឥឡូវខ្ញុំសុំចុច shortcut វាតែម្ដងទៅដោយសារងាយស្រួលសុំខ្លាញ់វាសិនShift control អក្សរ A នេះវាចេញឲ្យយើងហើយអញ្ចឹងពេលចេញមិនហ្នឹងហើយយើងប្រើ preset ដដែលមិញទៅដែលយើងកែមិញទុកហ្នឹងនេះ color 1យើងមើលមើលត្រូវរូបភាពនឹងអត់ស្អាតអត់អីអត់បើអត់តាន់ស្អាតទេយើងសុំមើលរូបបែងចែកជាពីរមិញនេះយើងមើលមើលវាអត់ស្អាតទេវាចាញ់ជាអានោះបន្តិចអញ្ចឹងយើងចូលទៅកែវាតាមនឹងទៀតទៅនេះយើងចូលឡើង edit នឹងមកយើងអត់ចូលចិត្ត color បែបហ្នឹងទេឬក៏ពណ៌បែបហ្នឹងយើងសុំមើលមើលទៅវារៀងឆេះខ្លាំងយើងតម្លាក់ទៅយើងតម្លាក់តាមអ្វីដែលយើងចង់បានណាតម្លាក់វាតិចមកតម្លាក់វាយតិចទៅOK បន្ទាប់មករូបហ្នឹងវាដូចជាលក្ខណៈរៀងទួយចេកតិចយើងចូលមក color កន្លែងនេះមិញហ្នឹងយើងមើលមកនេះកន្លែងខៀវមិញហ្នឹងចឹងយើងទាញឡើងតិចមកត្រឡប់វាវិញមកនេះនេះឃើញអត់ចឹងវាបដូរពណ៌ឲ្យ highlight វានេះណាទួយចេកឬក៏ពណ៌បែកខៀវបន្តិចយើងទាញបន្តិចមកឃើញទេវាចេញពណ៌វាបាត់ហើយហើយយើងកែទៅទៀតបើយើងចង់កែទៀតយើងកែទៀតបើយើងថាពេញចិត្តប៉ុណ្ណឹងឬក៏វាស្ទើអីស្ទើអីយើងទាញឡើងនឹងទៅយើងស្ទើនេះយើងទាញតិចនោះនេះខ្ញុំយក10ទៅឃើញអត់ច្បាស់ស្អាតអញ្ចឹងការ save preset នៅក្នុង Adobe Photoshop សម្រាប់ Camera Raw គឺមានប៉ុណ្ណឹងយើងអាចយកមកប្រើប្រាស់ជាមួយរូបផ្សេងផ្សេងទៀតបានឬក៏រូប JPEG ឬក៏រូប file RAW ក៏បានដែរអញ្ចឹងយើងចុច OK ទៅនេះឃើញអត់ហ៎ណាអញ្ចឹងការរក្សា color ឬក៏បង្កើត preset នៅក្នុង Adobe Photoshop នៅចំណុចទី1ខ្ញុំបានបង្ហាញដល់ទាំងអស់គ្នាហើយវាអត់មានអីពិបាកទេយើងគ្រាន់តែចុចចូលទៅ Camera Raw ដូចខ្ញុំប្រាប់មុនអញ្ចឹងយើងចុចតែប៉ុណ្្នឹងហើយយើង save វាទុកទៅយើងអាចប្រើប្រាស់សម្រាប់រូបក្រោយៗបានទៀតអញ្ចឹងចំណុចទី2ដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាម្ដងទៀតចំណុចទី2នៅដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាសុំទោសយើងនិយាយដាក់ដើទៅហើយចំណុចទី2ដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់គ្នាមួយចំណុចទៀតគឺការ save ទុកដូចគ្នានៅក្នុង Adobe Photoshop និយាយទៅនៅក្នុង Adobe Photoshop តែម្ដងដើម្បីរក្សាទុកនៅ color ដែលយើងចង់កែនៅក្នុង Adobe Photoshop បានដំបូងខ្ញុំសូមបិទ delete វាចោលដើម្បីយករូប original មកប្រើប្រាស់OK ខ្ញុំចុច Ctrl អក្សរ J ដើម្បី copy រូបហ្នឹងមកវិញដើម្បីបង្កើតបានដំបូងយើងចូលទៅ Windows ដើម្បីបើកកន្លែងនេះសិន Photoshop យើងដំបូងខ្ញុំមិនមាននេះទេអញ្ចឹងខ្ញុំសូមបើកសិនបើបិទអ្នកទាំងអស់គ្នាមានហើយបែរមិនបាច់បើកទេដំបូងខ្ញុំបើកវាមកសិនខ្ញុំចូលទៅ Windows បើពាក្យថា Action នេះអញ្ចឹងការ save action របស់យើងវាងាយស្រួលសម្រាប់ Camera Raw តើងាយស្រួលបែបណាយើងតាមដានទាំងអស់គ្នាដំបូងយើងចូលទៅបង្កើតមួយនេះខ្ញុំសូមបង្កើតឡើងនេះមួយ create new set New set ហ្នឹងមួយយើងដាក់ឈ្មោះ set របស់យើងទៅដាក់ color អញ្ចឹងទៅ OK ខ្ញុំចុចពាក្យថា OK បន្ទាប់មកយើងបាន new set យើងមួយហើយបន្ទាប់មកទៀតយើងបើយើងត្រូវបង្កើត action នៅក្នុង new set នឹងមួយយើងចូលកន្លែងនេះមកនេះសញ្ញាបូកនេះ new action យើងដាក់អីចឹងចឹងទៅយើងដាក់ color ដែរទៅដាក់ color អញ្ចឹងណាបន្ទាប់មកខ្ញុំចុចពាក្យ record ពីព្រោះអី action នេះត្រូវការ record នៅអ្វីដែលយើងធ្វើនៅក្នុង Adobe Photoshop ដើម្បី record ទុកដើម្បីយើងទុកប្រើប្រាស់នៅរូបក្រោយក្រោយឬក៏អ្វីដែលយើងត្រូវប្រើក្រោយក្រោយទៀតណាអញ្ចឹងអានេះយើង record color វាទុកអញ្ចឹងខ្ញុំសូមចុចពាក្យថា record នេះកន្លែងនេះឃើញចេញ record ឲ្យយើងហើយបន្ទាប់ពីចេញ record ហ្នឹងហើយខ្ញុំសូមចុច control C បូក control បូកអក្សរ A ដើម្បីចូលទៅដល់កាមេរ៉ា RAW របស់យើងនេះពេលវាចេញកាមេរ៉ា RAW យើងហើយខ្ញុំសូមប្រើប្រាស់នៅ preset ដែលយើងប្រើមកអញ្ចឹងខ្ញុំសូមប្រើប្រាស់វាមកចូលលេខ preset ខ្ញុំចូលទៅ color រួចខ្ញុំចូលទៅ edit បន្តិចតួចដើម្បីកុំឲ្យវាឆេះខ្លាំងពេកអីចឹងណាតម្លាក់វាបន្តិចមកអីបន្តិចមកតាមហ្នឹងទៅបន្ទាប់មកខ្ញុំចូលទៅកែ color បន្តិចទៀតដូរកន្លែងនេះទៅនេះបន្តិចមក OK បន្ទាប់មកតម្លាក់ black បន្តិចមកខឹសនៅខ្ញុំទាញឡើងបន្តិចទៅ OK ទាញដាក់នេះ10 OK ខ្ញុំយកប៉ុណ្ណឹងបន្ទាប់ពីយើងយកប៉ុណ្ណឹងហើយខ្ញុំចុច OK OK ខ្ញុំយកប៉ុណ្ណឹងហើយយើងចុច OK អញ្ចឹងការ record របស់យើងបាន record ទុកហើយនេះកន្លែងនេះឃើញទេពី record camera raw filter របស់យើងអញ្ចឹងយើងបានប៉ុណ្ណឹងយើងចង់បានអីតទៀតយើង record ទៀតឧទាហរណ៍វាស្ទើរអីអញ្ចឹងយើងដាក់អីថែមទៅឥឡូវខ្ញុំថាវារៀងស្ទើរបន្តិចអញ្ចឹងណាខ្ញុំចូលទៅឬក៏ធ្វើអីតិចអញ្ចឹងខ្ញុំសូមចូលទៅកន្លែងនេះមក adjustment ខ្ញុំចូលទៅខ្ញុំបើក adjustment មួយខ្ញុំចូលពាក្យថា curve បន្ទាប់មកទៀតវានឹង load ឡើងនេះឃើញទេ make adjustment layer នេះនេះ OK make adjustment layer អញ្ចឹងយើងស្ទើរអីយើងទាញនឹងតិចទៅឥឡូវរៀងស្ទើរ contrast យើងទាញតម្លាក់ contrast តិចទៅនេះតម្លើងពលឺវាបន្តិចមកអញ្ចឹងហ៎អញ្ចឹងបន្ទាប់ពីយើង record ប៉ុណ្ណឹងបានហើយបន្ទាប់ពីយើង record ប៉ុណ្ណឹងបានហើយអញ្ចឹងយើងចុច stop record វាទៅនេះ OK បន្ទាប់ពីយើងចុច stop record នឹងហើយអញ្ចឹងការ save color នៅក្នុង action របស់យើងយើងបាន save ទុកហើយហើយខា color ខាសំទោសការកែ color នៅក្នុង Adobe Photoshop របស់យើងក៏យើងបានរក្សាទុកនៅក្នុង Photoshop យើងរួចរាល់ហើយយើងចង់ប្រើប្រាស់នៅ color មួយនឹងទៅដាក់នៅលើរូបផ្សេងទៀតក៏បានដែរឧទាហរណ៍ខ្ញុំយក color មួយហ្នឹងយកទៅប្រើប្រាស់នៅលើរូបមួយនេះអញ្ចឹងអញសម្បត្តិនៃវាខ្ញុំយក original របស់វាខ្ញុំយកមួយទៀត copy អក្សរ J control អក្សរ J មកដើម្បីប្រើប្រាស់វាបានយើងអត់ពិបាកទេយើងចុចទៅលើ action របស់យើងមកនេះ action យើងដាក់ action យើងឈ្មោះ color អញ្ចឹងយើងចុចទៅលើ action របស់យើងមកបន្ទាប់មកយើងចុច play នេះចុចឡើងហ្នឹងមក play selection ហ្នឹងមកវានឹង load ឲ្យយើងហើយបាច់ឃើញទេវានឹង load color ឲ្យយើងវាខុសប្លែកបន្តិចបន្តួចដោយសាររូបវាខុសគ្នាអញ្ចឹងយើងត្រូវការកែតិចតួចទៀតយើងចង់កែទៀតគឺយើងកែទៅឥឡូវថាវាដិតពេកយើងនេះមកតម្លាក់វាមិនមកនេះឃើញទេតម្លើងវាបន្តិចទៅតម្លើងនេះបន្តិចទៅយើងមើលមើលវាសមអត់អីអត់ស្អាតអត់អីអត់អញ្ចឹងណា OK យើងមើលទៀតទៅយើងកែប៉ុណ្ណឹងទៀតទៅយើងកែតិចតិចទៅនិយាយទៅសម្រាប់រូបដូចគ្នាអត់ពិបាកឯងស្តៀងគ្នាថតរូបខ្មែរនិយាយទៅកាមេរ៉ាតែមួយថតរូបតែមួយអត់ពិបាកឯងព្រោះអី color តែមួយអីតែមួយហ្មងយើងចាក់ទៅត្រូវតែពេលរូបនេះខ្ញុំយកផ្សេងគ្នាមកវារៀងខុសគ្នាបន្តិចតួចរៀងគ្នាបន្តិចតួចអញ្ចឹងយើងកែទៅតាមនឹងទៅនេះឃើញទេប៉ុណ្ណឹងស្អាតបាត់អញ្ចឹងយើងអត់ពិបាកទេក្នុងការ color នៅក្នុង Adobe Photoshop យើងមានពីរចំណុចត្រង់ចំណុចហ្នឹងទី1យើងកែនៅក្នុងកាមេរ៉ា raw file ទី2យើងកែនៅក្នុង Adobe Photoshop តែម្ដងគឺក្នុង Action របស់យើងអត់មានអីពិបាកទេហើយការរក្សាទុកក៏ងាយដែរយើងរក្សាទុកប៉ុណ្ណឹងទៅហើយមួយថ្ងៃក្រោយថ្ងៃមុខយើងដូរ Adobe Photoshop ឬក៏យើងដូរកុំព្យូទ័រយើងអត់អីពិបាកទេនៅក្នុងនេះយើងចង់ដកវាចេញក៏បានដែរវិធីសាស្ត្រដកវាចេញគឺយើងចុចលើវាមក tray 3នេះអេមិនបានលោតចេះតែលោតអញ្ចឹងយើងចុច tray 3របស់យើងមកបន្ទាប់មកទៀតយើងយកពាក្យថា save នេះ save action របស់យើងហើយយើង save យើងទីតាំងយើងដាក់ណាយើងដាក់នេះ desktop យើងដាក់មក color យើង save color ប៉ុណ្ណឹងពិតទៅហើយយើងអាចដាក់វាចូលបានធម្មតាយើងចូល lot action នោះមកហើយបន្ទាប់មកយើងចូលទៅបើកវាមកនេះ action វានៅណាយើងដាក់វាចូលមកវិញមកចប់យើងអាចប្រើប្រាស់សម្រាប់ Photoshop ផ្សេងផ្សេងដែលយើងត្រូវដូរកុំព្យូទ័រអញ្ចឹងវាបាត់អញ្ចឹងយើងប្រើបានទៀតតទៅមុខទៀតអញ្ចឹងណាOK អញ្ចឹងការរក្សាទុកនៅ color នៅលើ Adobe Photoshop ឬក៏រក្សាទុក preset ឬក៏ការបង្កើត preset នៅលើ Adobe Photoshop ខ្ញុំមានតែប៉ុណ្ណឹងហើយសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះOK អញ្ចឹងជួបគ្នានៅវីដេអូក្រោយៗ។